ាជរាសួរសួស្វាគមន៍មកកាន់កម្មវិធីនិយាយដើមបរោះនៅក្នុងសប្តាហ៍នេះជួបជាមួយនឹងខ្ញុំវិនវិជាមួយនឹងបងស្រីដែលស្រស់ស្អាតពុះពីចាជួយសួរបងសុខសប្បាយទេអូនសប្តាហ៍នេះសុខសប្បាយបងនេះសួរទាំងពីរនាក់ហ្មងណោះត្រូវហើយធម្មតាយើងសួរមិនចិត្តភាពស្មោះត្រង់មិនវិជវេមិនសាវ៉ាហើយក៏មិនស្រីការកៃដែរអូក៏ទៅអ្នកខ្លះមិននិយាយបងចូលរឿងតិចមកផខ្លះឲ្យតែខឹងពេលតែខឹងឆ្លាញ់គេមិនបានអញ្ចឹងទៅចោះស្រីការកៃស្រីកងោកមាសចិត្តទៅខ្លួនឯងក្បត់គេវិញខ្លួនឯងបត់ក្បត់គេវិញប្រុសចិត្តព្រានបានប្រានប្រូចបាត់អាប្រែតតាមប៉ុនចែតាមប៉ុនបើយើងនិយាយពីសាច់រឿងនាងការកៃហ្នឹងណាចារឿងហ្នឹងកញ្ញាធ្លាប់មើលរឿងហ្នឹងធ្វើដោយបងគំចន្ទធីចាលោកគ្រូគំចន្ទធីអូរឿងហ្នឹងល្បីហ៎បងចាប្រវត្តិនាងការកៃហ្នឹងកើតចេញពីផ្កាហើយគេចៃលោកតាមនីអីស្អីចាចាហើយនាងហ្នឹងណាឃើញគាត់ស្រឡាញ់ហ៎ព្រោះសាច់គាត់ក្អូបចានាងហ្នឹងល្អទេតែមកពីមនុស្សប្រុសតាមានចាហើយគាត់អាចចិត្តថាស្រឡាញ់ហ្នឹងគាត់មិនមែនចិត្តក្បត់សាវ៉ាទេគឺគាត់ដូចជាមនុស្សកើតចេញពីផ្កាអញ្ចឹងពេលដែលអ្នកណាប្រវោទៅណាក៏ទៅដែរចិត្តងាយហ៎ណាប៉ុន្តែគ្នាអត់មានថាគ្នាចិត្តក្បត់ទេគឺធម្មជាតិគ្នាមកអញ្ចឹងចាស្ដាច់ខឿនយកទៅបាត់ស្ដាច់ខ្លួនដឹកខឿនយកទៅបាត់ចុងក្រោយនេះនឹងគេរស័តតែតាមពងពីតែប៉ះអាណិតគ្នាណាចាដោយសារសម្រស់ធាក់ទាញឃើញឯងស្អាតក៏ខុសមិនស្អាតក៏ខុសណងហើយហើយដល់ពេលឧបមាថាស្រីយើងអត់ស្អាតពេលដែលមានដៃគូមានប្តីអញ្ចឹងឥឡូវឡើងក្កេកតាំងមានកូនមួយកូនពីរមកអញ្ចឹងណាអត់ចេះថែខ្លួនថែប្រានទេអញ្ចឹងមិនមើលខាងគេមើលគេខាងក្រៅគេឡើងខ្ជូតគេឡើងក្អោបគេឡើងសិចស៊ីហើយដល់ពេលអូនសុំសិចស៊ីបានទេប្តីមកអោយសិចស៊ីឯងអូនសុំតាគៀបសក់កសក់មកអោយទៅមើលកូនសិនទៅខុសទៀតបបាក់ណាស់ណាអូយគេតែកាត់មកជាមនុស្សស្អីចាំតែខុសហ្មងបងបាទតែមិនអាចខុសពេកទេណាមិនអាចខុសពេកចាសម័យឥឡូវគឺថាមនុស្សស្អីនេះមនុស្សប្រុសស្មើគ្នាណាបងណាមនុស្សប្រុសធ្វើអីបានមនុស្សស្រីក៏ធ្វើនឹងបានដែរចាហើយជាពិសេសសម្រាប់បងបងដែរបងបងមរោះបរោះណាពេលដែលគាត់ទៅដល់កន្លែងទីរមណីយដ្ឋានក៏ដូចជាទៅកន្លែងហាងនានាផ្សេងៗចាសូមគុំពិសាបារីអីចាពីការយកយល់ដូចអីវាអាចប៉ះពាល់ដល់បរិស្ថាននិងសុខភាពបងបងស្ត្រីដែលគាត់មានផ្ទៃពោះឬក៏មនុស្សទូជុំវិញខ្លួនទូទៅបើគាត់ចង់ពិសាបារីសូមទៅកន្លែងដែលថាបន្ទប់ឆ្ងាយពីគេចាចាអរគុណចាជាមួយនឹងកម្មវិធីនិយាយរបស់រកក្នុងសប្តាហ៍នេះមុនជួបជាមួយនារាកិត្តិយសសប្តាហ៍នេះជួបជាមួយនឹងប្រុសទៀតដែរបងចាប្រុសទៀតដែរប្រុសទៀតដែរអូយចាំអញ្ចឹងមិនបងយល់សាប់មុននឹងមកកម្មវិធីនេះយល់មិនយល់សាប់ឃើញពោះខំជើងអូបងដល់ពោះខំជើងដល់ពេលហើយខំជើងមានច្រំធាក់ពោះហ្នឹងឯងចាមានច្រំធាក់ពោះហ្នឹងឯងពោះហ្នឹងអត់ទេបងពោះគាត់ទៅខំពឹកស្លាក់ហ្មងអូស្លាក់នេះពោះផេទី3ពោះឡើងអញ្ចឹងចាទេចាដែលកាត់យុបរបស់យើងសប្តាហ៍នេះប្រុសចាក្មេងស្អាតមិនស្អាតទាំងហើយសាច់សខ្ចីហ៎សាច់សខ្ចីចាបាត់មុខសិល្បៈយូរនៅគាត់បាត់មុខពីសិល្បៈយូរគាត់សំដែរដូចជា 3-4 ឆ្នាំដែរបងទាយហ៎ទាយមកបងណាគេបាត់មុខសិល្បៈយូរអត់តែប្រុសគាត់ថាបងស្រីខ្ញុំស្គាល់ទាំងអស់អឺប្រហែលជាលោកតាសុនស៊ីសមុទ្រអូគាត់នឹងបាត់មុខមកយូរឆ្នាំមកយូរឆ្នាំទៀតហ៎គាត់នេះតែ 3-4 ឆ្នាំរត់តែយូរទៀតអីថ្មីថ្មីហ៎បងប្រហែលជា 3-4 ឆ្នាំអូអញ្ចឹងប្រហែលជាក្មេងមុខរបៀបកូនកាត់កូនកាត់លោកយាយចែកមកជួលលខោនទូប្រុសតាទូញីខុសទៀតហ៎អុយបងទីមិនត្រូវឯងអូផាជិះមិនត្រូវឯងមែនតាអញ្ចឹងមុនទូជាមួយនារាកិត្តិយសយើងខ្ញុំសូមអរគុណអ្នកឧបត្ថម្ភនៅក្នុងកម្មវិធីចាក៏សូមអរគុណដល់បាកាបាកាបើសិនជាលោកអ្នកមានបញ្ហានឿយហត់អស់កម្លាំងសូមកុំភ្លេចពិសារបាកាឬក៏បោះបោះដែលកំពុងបើកបោះសូមពិសារបាកាដើម្បីបង្កើតស្មារតីចាបើកបោះដល់គោដៅបាកាលើវិភេជ្ជៈបើកម្លាំងគឺវីតាមីនចិញ្ចឹមស្បែកក្លូក្លូធ្វើឲ្យស្បែករបស់អស់លោកអ្នកសមម៉ត់រលោងនិងក្មេងជាងវិញក៏សូមអរគុណដល់វីតាមីនសរុំចាវីតាវ៉ៃវីតាវ៉ៃគឺជាប្រភេទសរុំលាបទៅលើស្បែកមកជួយឲ្យក្មេងជាងវិញរយៈពេលខ្លីគឺសរចេញពីសតបខាងក្នុងចាចង់ដឹងដែរថាតើតារាកិត្តិយសរបស់យើងគឺជាតារារូបណាដែលបាត់មុខពីសិល្បៈរយៈពេលប្រហែលជា 3-4 ឆ្នាំដែរចាបងស្រីប្រកាសជាអ្នកទាំងសាចង់ដឹងអូយតាតែហើយទស្សនិកជនក៏ប្រកាសជាចង់ដឹងដូចគ្នាអញ្ចឹងឥឡូវនេះសូមអញ្ជើញតាមដានទស្សនាវីដេអូរបស់តារាកិត្តិយសដូចតទៅអូយដូចជាឆ្លប់ប្រហែលមុខណាណងៃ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 ថានឹងណងៃណងៃមិនដឹងមកគេទេណាទៅតែគាត់ថាយូរឆ្នាំក៏អភិវឌ្ឍមុខអាចអភិវឌ្ឍជាមុនអូអត់ទេគាត់នៅតែឃើញគាត់វីដេអូហ្នឹងប៉ុណ្ណាឥឡូវនៅតែប៉ុណ្ណឹងនេះសេមបងប្រុសរបស់ខ្ញុំបងសេមបងប្រុសរបស់នាងខ្ញុំមកពីសាន់ហ្វ្រាន់ស៊ីស្កូណាអូគឺខ្ញុំទីបានដែលមកពីអាមេរិកនោះចំណែកបងស្រីរបស់ខ្ញុំគាត់នៅស្រុកខ្មែរទេតាមចិត្តបន្ទោហួយអរិបានជូននិយាយបាននេះពួកឯងចាប់វាអញខ្ញុំ
អញនឹងឈុំមុខរបស់វាឲ្យវាដឹងថាស្នាមនេះគឺជាស្នាមស្នេហ៍ដែលអ្នកក្រថោកទៀតដូចវាទទួលយកទៅបងរៀងថោកទៀតចឹងឥឡូវយើងចាប់ដឹងថារារ៉ាកិត្តយោនៅខាងក្រៅឥឡូវហ្នឹងចាគាត់ដូចក្នុងទូរទស្សន៍កាលពីមុនដែរឬមួយក៏មិនចាសូមទស្សនិកជនស្វាគមន៍ជាមួយរារ៉ាកិត្តយោក្លឹបជាខេវិនទាំងអស់គ្នាអាចនិយាយទៅអនទេវចាជម្រាបសួរបងពេជ្រទីគេធ្វើលក្ខណៈស្អាតស្អាតណាគេធ្វើស្អាតស្អាតហ្នឹងហើយលក្ខណៈស្អាតស្អាតអើយចាជម្រាបសួរមកជម្រាបសួរអូយស្មានតែបាក់ក្នុងទូស្អាតដល់ពេលចេញក្រាក្រក់ហ្នឹងហើយក្រក់ស្អាតទាំងអស់ថ្ងៃនេះអត់ផាត់អីទាំងអស់សុខគេអត់ក្រក់ចឹងហ្មងឯស្បែកភ្លឺថ្លាដូចជនជាតិកូនកាត់ហ្នឹងហ៎ចាក៏ទៅចូលកាត់អីដែរកូនកាត់អីដែរកូនកាត់អីដែរហ្មងកាត់ចុងហ៎កាត់ចុងច្រមុះព្រោះថាច្រមុះគាត់ស្រួយពេកក៏កាត់តែកាយសំផស់កាត់ចុងហ្មងអត់ទេខ្ញុំកាត់ទូខាងក្រោយកូនតាបងសងសួរទៅច្រមុះហ្នឹងតក្តោងហ៎អត់តហ្មងធម្មជាតិអូហើយមកក៏ផាត់មិនសូវថ្ងៃហ្នឹងមកមិនគឺអញ្ចឹងអត់មកអត់ផាត់ផាត់ច្រើនណាថ្ងៃហ្នឹងអត់ទេអត់ខ្លាចចាញ់សម្លោះបងខ្ជិលចានិយាយលេងទេហើយឡើងមកអត់ដឹងថាគេនិយាយដើមទៀតអត់អត់ដឹងអីបន្តិចអត់ដឹងអីបន្តិចបាទតិចតែចាំឲ្យធៀបហ្នឹងចាធៀបមកចាជីខេវិនគឺជាតារាសម្ដែងជាតារាបង្ហាញម៉ូដហើយក៏ធ្លាប់ថតខ្សែភាពយន្តច្រើនថតស្ពតពាណិជ្ជកម្មហើយនឹងថតបទចម្រៀង MV ក៏ច្រើនដែរចាហើយក៏ជាផុសអាតរបស់ចាមិត្តនារីហ្នឹងក៏សម័យគេយកសពឃើញក៏ច្រើនគ្នាដែរចាហើយមករយៈពេលបាត់មុខតាណាក៏យូរម្ល៉េះបាទខ្ញុំទៅប្រទេសអូស្ត្រាលីទៅនៅរយៈពេល5ឆ្នាំហើយបាទអូទៅនៅហ្មងបាទទៅនៅហ្មងយកបានសញ្ជាតិនៅឆ្នាំក្រោយបាទឆ្នាំហ្នឹង apply បានមួយឆ្នាំហើយនៅឆ្នាំក្រោយអឺនេះទៀតតលីអូនតាបាទអត់ទេអូតលីអូស្ត្រាលីចាំមើលអត់ទេស្រីស្អាតយ៉ាអូនទៅមើលសត្វអូស្ត្រីយ៉ាអេនខាងគូរូលោកតោតោយ៉ាគឺថាខាងគូរូហ្នឹងគេវាយបុកហ្នឹងអញ្ចឹងហ៎យ៉ាវាវាយវាទាត់យើងអញ្ចឹងហ៎អញ្ចឹងក៏ប្រយ័ត្នតិចខ្លាចគាត់តែបើស្រីស្អាតអីបើហាជីវាអត់ទេចាប់អោបហ្មងខាងគូរូអូចេះណាស្រាញ់ស្រីស្អាតទៅប៉ុន្តែបើខ្ញុំតាមដានផេករបស់គាត់ហ្នឹងដូចជាបងឥឡូវក៏ខ្លាប់ធ្វើចុងភៅទៀតតែបាទនឹងធ្វើចុងភៅអូចុងភៅនឹងរៀនដែរទេឬក៏ចេះតែម្ដងធ្លាប់ទៅរៀននៅប្រទេសថៃរយៈពេល3ឆ្នាំតែណាទៀតតោះមកហើយខ្ញុំទៅធ្វើចុងភៅនៅប្រទេសបារាំងមួយឆ្នាំតោះមកធ្វើចុងភៅនៅប្រទេសនៅខ្មែររយៈពេលឆាងជប៉ុន2ឆ្នាំតោះមកខ្ញុំទៅក៏បន្តចុងភៅនៅប្រទេសអូស្ត្រាលីរយៈពេល5ឆ្នាំហ្នឹងអូចាំចេះធ្វើម្ហូបច្រើនមុខចេះច្រើនវៀតណាមថៃចិនជប៉ុនជំនាញ4មុខម្ហូបថានេះពិបាកធ្វើជាងគេម្ហូបថាពិបាកធ្វើជាងគេម្ហូបជប៉ុនព្រោះយើងត្រូវដឹងរូបមន្តចាព្រោះឯជប៉ុនគេចង់ចុងភៅជប៉ុនធំងំតែចេះមួយមួយគេត្រេនរយៈពេល20ឆ្នាំបាន20ឆ្នាំផងដើមកាត់សាច់កាត់ប្រហមហ្នឹងរយៈពេល20ឆ្នាំបានគេឲ្យជួយចុងភៅនៅប្រទេសជប៉ុនអូយបើត្រង់តែចាញ់ធ្វើចុងភៅមិនចាស់បាត់ហើយបាទធនាវាយនំធ្វើម្សៅហ្នឹងរយៈពេល20ឆ្នាំហើយហើយចុះដូចជាប្រហុកច្រាំកសាំងអីហ្នឹងយើងរៀនបានឆ្នាំទៅហ្នឹងបើស្រុកខ្មែរយើងវិញប្រហែលជារៀនរយៈពេលមួយអាទិត្យចាប៉ុន្តែជនជាតិខ្មែរទៅដល់ទីប្រទេសណាក៏ថាយើងមិនភ្លេចនឹងម្ហូបប្រចាំតែអាយុខ្វាយប្រហកបានចាមែនទេល្បីទេណាឆ្ងាញ់ហើយដឹងមករយៈពេលនេះគឺថាចុងភៅដែលល្បីគឺថាម្ហូបខ្មែរចាប់ដំណាក់លេខ1នៅប្រទេសគេបាទនឹងអបអសាទរផងហេតែអោឲ្យទៅទីគេនិយាយដើមលើហើយអត់តាន់នឹងគេនិយាយចាធ្វើតារាហើយនឹងធ្វើចុងភៅគាត់ថាពីរហ្នឹងមួយណាមួយណាល្អមួយណាចាមួយណាស្រួលជាងចាធ្វើតារាធ្វើតារាណាមិនធ្វើធ្វើតារាធ្វើជាតារាធ្វើជាតារាគេថាស្រួលជាងវាធ្វើតារាស្រួលហ៎បាទធ្វើស្រួលជាងហើយគេមកថាតារាស្រួលអញ្ចឹងមិនមិនចេញធ្វើចុងភៅអុយគេថាស្រាញ់ទាំងពីរអញ្ចឹងចង់ធ្វើទាំងពីរចង់ធ្វើទាំងពីរធ្វើចុងភៅផងធ្វើតារាផងបានស្រួលទាំងពីរអញ្ចឹងជាតបនឹងណាតនឯងតនឡើងឯណាចាចង់ដឹងថាអឺនៅពេលដែលការងាររបស់យើងអញ្ចឹងទាំងតារាផងទាំងចុងភើផងអញ្ចឹងមានពេលមានស្នេហាអត់ទេមានតិចតួចបាទមានតិចតួចចាមិនអត់សោះទេអូតិចចាតិចហ្នឹងវាអាចនឹងរីវ៉តទៅជាអត់សោះឬក៏ទៅជាមានច្រើនឡើងអឺយូរទៅលេខបោកប្រហែលជាយូរយូរទៅលេខដកហើយអូប្រធានរបស់អូអញ្ចឹងមិនគេហៅថាគេហៅថាមនុស្សស្រីស្រឡាញ់ប្រុសពី0រហូតដល់100បាទប៉ុន្តែបើប្រុសមួយចំនួនខ្លះពី100ថាក់ដល់0ហេមិនដែរត្រូវទេលើកដៃខ្ញុំចានេះគេហៅថាមនុស្សគ្មានស្នេហាមនុស្សគ្មានស្នេហាចាប្រធានបទដ៏ពិសេសក្នុងសប្តាហ៍នេះគឺមនុស្ស
្មានស្នេហាចាតែចំពោះ Kevin មានស្នេហាតើเนาะចាហ្នឹងហើយធ្លាប់មានគាត់មានហ្នឹងប៉ុន្តែគាត់ថាស្នេហាសម័យឥឡូវវាផ្លែផ្លែអញ្ចឹងហើយណាអ្នកខ្លះគាត់ថាផ្លែផ្លែអូបងហ៊ាននិយាយហេអូយអត់ទេបងស្រីនិយាយបងផ្លែផ្លែហ្នឹងមិនបងស្រីអ្នកដឹងអ្នកខ្លះអឺស្រីឲ្យផុសឡាញ់គ្នាអាហ្នឹងមានអីផ្លែចាអ្នកខ្លះស្រីឲ្យស្រីយកគ្នាហើយអាខ្លាំងផុតហ្នឹងផុសឲ្យផុសសាច់ដុំហ្នឹងគាត់យកគ្នាដែរមិនដែរ3ហ្នឹងបងណាឆ្លងដូចគ្នាមានឡើងវេទមន្តសុទ្ធទៅប្រយុទ្ធអញ្ចឹងខ្លះចំណង3ហ្នឹង Kevin ចូលផ្លូវមួយណាចូលផ្លូវមុខឲ្យផ្លូវក្រោយខ្ញុំចូលផ្លូវក្រោយអូចូលចិត្តចូលផ្លូវក្រោយចាអរគុណចាមុននឹងដល់កិច្ចសម្ភារជាមួយតារាកិត្តិយសសូមអនុញ្ញាតចាត់សម្រាប់មួយផ្លែតសិន